បាទសាស្ត្រាចារ្យប្រិមត្តរបស់ខ្ញុំបាទបាសាមពិសិដ្ឋឬក៏ហៅកាត់ថាអេដមីនកូនបាឡាស៊ីនឹងបាទថ្ងៃនេះគឺយើងមកនិយាយអំពីបដាលដែលសារតែជាប្រធានប័ត្រកំពុងតែក្តៅតែម្ដងបាទនោះគឺការប៉ះគ្នារវាងកីឡាករធឿនធីរានិងកីឡាករសាមីបាន់ចេមេកមកពីប្រទេសថៃនៅក្នុងការប្រកួតនោះបាទកាលពីថ្ងៃទី18ខែមិនិលឆ្នាំ2023ការប្រកួតរវាងគូទាំងពីរនេះគឺមានមួយឆ្នះនិងមួយចាញ់ប៉ុន្តែការឆ្នះនេះគឺឆ្នះដោយពិន្ទុទេដោយបញ្ចប់ទឹកទាំង5ទឹកនោះគឺធឿន នៅក្នុងកីឡាករសមីប៊ិនជេម៉េកប៉ុន្តែសមីប៊ិនជេម៉េកគាត់បានជាបានដាក់ដៃចេះទៅវិញការដាក់ដៃរបស់គាត់គឺគាត់មិនទៅទួលយកបាទការកាត់សក្តិរបស់អាញាកដាដែលកំពុងតែកាត់សក្តិនៅលើសៃវៀននេះទេបាទគឺគាត់មិនបានពេញចិត្តនោះទេថាគាត់វាយល្អដែរហើយប្រហែលបានជាចាញ់ធឿនធារាបាទប៉ុន្តែបើយើងមើលជាស្ដាយទៅសម្រាប់កីឡាករសមីប៊ិនជេម៉េករត់ពេញសៃវៀនតែម្ដង បាទនៅក្នុងការប្រកួតនោះយើងបានឃើញហើយធឺរ៉ាបជាដើមដេញតាមໄວដែរប៉ុន្តែសមីបេនចាមិចបែរជា C ពេល C ម៉ោងទៅវិញហើយក៏មានអ្នកគ្រប់ត្រួតជាច្រើនបានធ្វើការរិះគន់ទៅកាន់កីឡាករសមីបេនចាមិចពួកគាត់ខំចំណាយពេលទៅមើលការប្រកួតដ៏សំខាន់នេះប៉ុន្តែបែរជាវាយមិនល្អមើលទៅវិញបាទបែរជារត់ទៅវិញអញ្ចឹងហើយត្រូវឲ្យអ្នកគ្រប់ត្រួតក៏មិនពេញចិត្តហើយក៏បានអ្នកខ្លះក៏បានចែកមតិយោបល់នៅលើមណ្ដងសង្គម Facebook ដែរថាបើបា ស្ថាប័នណានៅតែយកកីឡាករសមីបេនចាមិចមកវាយទៀតគឺបាទចប់ហើយបាទគឺគឺអន់បំផុតហើយណាបាទព្រោះថាគាត់មកវាយគឺមិនដែលទទួលស្គាល់លទ្ធផលទេមូនបាទច្នះមើលទៅគឺមិនដែលទទួលស្គាល់លទ្ធផលទេបាទទោះបីគេជិះគាត់ធ្លាប់ឈ្នះបាទកីឡាករ អធនធិបាទកីឡាករឡាវចន្ទ្រាបាទឡាវចន្ទ្រាហ្នឹងក៏គាត់មិនទទួលសុខលដែរគាត់ថាវាយខ្ចប់សន្លប់ម៉េះមិនក៏អត់ម៉េអញ្ចឹងណាបាទដល់ពេលប៉ះជាមួយធឿនធីរ៉ាអាចចន្ទ្រាធឿនធីរ៉ាឲ្យនៅមិនទទួលស្គាល់លទ្ធផលទៀតយេបាទសាមីបេនចាមិចបាទអញ្ចឹងនៅមានរឿងមួយទៀតបងប្អូនបន្ទាប់ពីមានការរិះគន់និងមិនចង់ឲ្យស្ថាប័នបាទក៏ដូចជាទូទួលផ្សេងផ្សេងបាទយកកីឡាករសាមីបេនចាមិចមកនេះឥឡូវបាទសាមីបេនចាមិចក៏គាត់បានប្រកាសដែរថា គាត់ចង់ជួបកីឡាករហើយវាយនៅទូទួលខ្មែរជាបន្តទៀតបាទមានចំនួនពីររូបកីឡាករពីររូបនោះគឺទីមួយគឺកីឡាករដែលកំពុងតែឡើងដៃឡើងជើងខ្លាំងដែរគឺឈឿនល្វីហ្នឹងបាទហើយមួយរូបទៀតគឺ Thiago បាទយើងដឹងហើយថា Thiago បច្ចុប្បន្នគាត់កំពុងតែធ្វើការសិក្សាបាទស្រាវជ្រាវក្បាច់គុណបាទប្រដាល់គុណខ្មែររបស់យើងតាមប្រាំងបាសាទបាទឃើញវីដេអូរបស់គាត់គឺពូកខ្លាំងមែនទែនបាទការទស្សនារបស់គាត់គឺកំពុងតែសិក្សាថាបាទតើនេះគឺជាតត្តាងដែលបញ្ជាក់ថា គឺជាប្រភពដើមនៃក្បាច់គុណខ្មែរឬក៏យ៉ាងណាហើយបន្ទាប់ពីគាត់សិក្សាបានហើយគឺគាត់បានដឹងច្បាស់ណាស់ថាក្បាច់គុណ បាទគុណខ្មែរគឺជាប្រភពដើមនៃក្បាច់គុណប្រដាល់តែម្ដងបងប្អូនបានអញ្ចឹងគឺគាត់ភញាក់ខ្លួនហើយអញ្ចឹងបងប្អូនបាបច្ចាក់សរុបមកវិញយើងនឹងចាំមើលជាបន្តទៀតថាបើតតពីកីឡាករសាមីបាន់ចម៉ែកគាត់បានប្រកាសក្តាញ់ក្តាញ់ចង់ជួបកីឡាករនៅទឹកដីកម្ពុជាយកចំនួន២រូបនេះទៀតថាតើតាមស្ថាប័នណាដែលហ៊ានយកកីឡាករសាមីបាន់ចម៉ែកមកវាយព្រោះថាមានការរិះគន់ខ្លាំងមិនដែរមិនអោយយកកីឡាកររូបនេះមកវាយទៀតនោះទេគឺមិនអោយដាច់ខាតតែម្ដ បាទអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាបកម្មវិធីនេះរបស់ខ្ញុំបាទឲ្យមានគុណပါស៊ីនៅលើ Facebook 30យើងជួបគ្នានៅកម្មវិធីក្រោយៗទៀត